ទោះសារនេះបងប្អូនស្វាគមន៍មករៀននោះ podcast ជាមួយនឹងខ្ញុំពុទ្ធិដែលយើងនិយាយតាក់ទងពីកំណត់មួយចំនួនដែលអាចធ្វើជីវិតយើងកាន់តែប្រសើរហើយថ្ងៃនេះដែរយើងនឹងនិយាយតាក់ទងពីការអានជាធម្មតាគឺថាការដែលយើងអានគឺដោយសារយើងចង់ យកដឹងឬក៏មានចំណេះដឹងអ្វីមួយមិនត្រឹមតែប៉ុណ្្នឹងទេគឺថាក៏បីធ្វើឲ្យយើងមានបញ្ញាជាងមុនឬក៏ឆ្លាតជាងមុនដែលថាគេ improve តក្កវិទ្យា intelligent របស់យើងណាអញ្ចឹងបើសិនមកយើងចង់ធ្វើឲ្យការអានរបស់យើងប្រកបដោយភាពជោគជ័យដែលយើងបានឲ្យໄວតែខ្ញុំចង់បានហ្នឹងតែយើងធ្វើយ៉ាងម៉េចហើយថ្ងៃនេះដែរខ្ញុំបានចែកចំលែកតក្កវិទ្យាសាស្ត្រមួយដែលថាយើងអាចយកមកប្រើដើម្បីពង្រឹងនៃការយល់របស់យើងនឹងទាញប្រយោជន៍ពីសភ័យដែលយើងអានហ្នឹងយុទ្ធសាស្ត្រនេះគឺជាការស៊ូសំណួរជាធម្មតាពេលដែលយើងទៅសាល គឺតៃតាមានសំណួយទៅហ៎អញ្ចឹងມັນពេលខ្លះពេលដែលយើងត្រៀមខ្លួនសម្រាប់ប្រឡងគឺយើងតែងតែមើលតកតងពីក្រដាស់ប្រឡងមុនមុនឬក៏ក្រដាស់ប្រឡងរបស់អ្នកដែលប្រឡងប្រហែលឆ្នាំមុនអញ្ចឹងដើម្បីអីដើម្បីឲ្យយើងយល់ដឹងថាតើចំណុចសំខាន់ណាខ្លះដែលយើងមិនគួរមើលរំលងប៉ុន្តែប្រសិនបើយើងអានដើម្បីអព្វក់ខ្លួនឬក៏មានចំណេះដឹងអ្វីផ្សេងផ្សេងដែរມັນទៅតាមគិតគំរបស់សាលាវាអត់មានសំណួរបែបហ្នឹងទេតើយើងធ្វើយ៉ាងម៉េចទៅហ៎ហើយដូចអាតមានអ្នកសួរហ្នឹងវាប្របែកមែនតேងក្នុងការយើងកំណ ណាដែលសំខាន់ដែលយើងគួរចាំឬក៏យើងគួរយល់នឹងអ្វីដែលថាយើងចាប់បានគួរធ្វើគឺចាប់បានបង្កើតសំណួរ មុននឹងអានសប្រៃមួយឬក៏ពេលដែលយើងកំពុងអានហ្នឹងព្រោះថាពេលដែលយើងមានសម្នூរហ្នឹងគឺថាពេលដែលយើងអានយើងចាប់ផ្តើមរកចម្លើយសម្នூរហ្នឹងហីហើយនោះគឺជាអ្វីមួយដែលមិនត្រឹមតែពង្រឹងតក្កពីការយល់របស់យើងប៉ុន្តែវាក៏ឲ្យលក្ខណៈដូចជាការបដោតអារម្មណ៍ concentration ហើយជាមួយនឹង attention តក្កតேតងពីព័ត៌មានដែលសំខាន់សំខាន់ទាំងអស់ហ្នឹងអានេះដូចឧទាហរណ៍បើស្ិនបាទយើងដារក្នុងសួនច្បារ5-10នាទីហើយពេលដែលយើងដារចប់ចឹងទៅមានមនុស្សម្នាក់សួរយើងថា តែយើងដើរក្នុងសួនហ្នឹងយើងបានឃើញឆ្កែប្រមាណក្បាលយើងប្រកាសជាអត់ដឹងហេព្រោះថាដេះសាសអីព្រោះថាយើងអត់ដឹងហោះហ្នឹងថាគេនឹងស៊ូអាហ្នឹងអញ្ចឹងយើងអត់ទាំងកាត់សម្គាល់យើងឲ្យឡៃមើលអីផ្សេងហើយជាពិសេសយើងមើលតកតុងពី detail ឬក៏វត្ថុមួយចំនួនដែលมันសំខាន់នៅតែគេនឹងត្រូវស៊ូអញ្ចឹងបើសិនបែរយើងដឹងសំណួរមុនគឺយើងប្រកាសជាដើរក្នុងសួនហ្នឹងឲ្យយើងឃើញឆ្កែមួយយើងរាប់បាទ បាទអូខេៗហើយយើងបានចម្លើយទេនេះឲ្យគឺជា intention ដែលថាយើងចង់មានបេតិកាអានពេលដែលយើងមានសំណួរមុនហ្នឹងអញ្ចឹងយើងចាប់ដានបង្កើតសំណួរខ្លួនឯងប៉ុន្តែសំណួរគឺថាថាយើងបង្កើតសំណួរបែបណាតើសំណួរបែបណាដែលយើងគួរបង្កើតដើម្បីពង្រឹងនៃការយកនិងការស្រូបចំណេះដឹងឲ្យនឹងជាផ្សេងគឺថាធ្វើឲ្យយើងចាប់ផ្ដើមវ័យឆ្លាតជាងមុនហ្នឹងប្រភេទសំណួរទី1ដែលថាយើងចាប់ដានយកមកសួរខ្លួនឯងគឺតាក់ទងពី Goal ដៅអានឹងវាជាសំណួរដែលសួរតាក់ទងពី intention របស់យើងគឺថាជាធម្មតាពេលដែលយើងពេញសភើយឹង ขึ้นสเปรย,ย์นะสแตรดหรือกดไททอลหรือไทยังเหงียน via connected ចឹងយើងយកមកអានទៅតែចំពោះខ្ញុំពេលតែខ្ញុំយកសិភឹងមួយមកអានខ្ញុំសួរនរឯងសិនហេតុអីបាក់ខ្ញុំចង់អានសិភឹងហ្នឹងតាចំណុចអ្វីខ្លះទៅថាខ្ញុំចង់យល់ខ្ញុំចង់ដឹងតើតំងពីសិភឹងហ្នឹងហើយទឹកអស់ហ្នឹងគឺជាសំណួរដែលកំណត់នៃកោដដៅរបស់ខ្ញុំពីការអានហ្នឹងឯងចឹងក្នុងការសរសេរសំណួរទាំងអស់ហ្នឹងអ្វីដែលថាខ្ញុំតាំងធ្វើគឺថាខ្ញុំត្រូវអានតំងពី description ពីសិភឹងហ្នឹងសិនឬតិចណាបើសិនមកខ្ញុំចូល Google ចឹងខ្ញុំ search សិភឹងហ្នឹងឬក៏នៅក្នុង Amazon ចឹងទៅ អ្នកគនិញយ៉ាយ e តកតងពីសភើនឹងនិយាយពីអីឬក៏ប្រវត្តិទរូបរបស់អ្នកសរសេរអញ្ចឹងមកអញ្ចឹងការដែលខ្ញុំអានខ្ញុំចាប់បានមានការយកខ្លះឲ្យតកតងពីអ្វីដែរគេនឹងសរសេរឡើងហើយបន្តតែអានតែ description គឺខ្ញុំក៏មើលតែ academic review ដែរគឺថាខ្ញុំអាចអាន review នោះដូចថានៅក្នុង good read អញ្ចឹងទៅនៅក្នុង good read នឹងគេចាប់បានឲ្យដូចថាអូខេឲ្យផ្កាយប្រមាណហាក់គេសរសេរខ្លះអ្នកដែលអត់ចូលចិត្តសភើនឹងហេតុអីបានគេចូលចិត្តអ្នកដែលចូលចិត្តហេតុអ្វីបានគេចូលចិត្តហើយកំណត់មួយចំនួនទៀតនៅថាយើងអាច ធ្វើបានដើម្បីកសាងសំណួរកោដដៅនឹងគឺថាយើងអាចអាន preface ឬក៏ introduction របស់អ្នកសរសេរឬក៏អ្នកសរសេរដំបូងពួកថា introduction ហ្នឹងជាជ្រឿនគឺថា contain តកតងពី main idea ដែលអ្នកសរសេរហ្នឹងគាត់ចង់ convey ហើយយើងអាចចាប់ដើមអានតកតងពី table of content បើបានយើងអាន chapter 1មួយទៀតក៏បានដែរកាលដែលយើងអានបែបហ្នឹងគឺថាយើងចាប់ដើមឃើញឲ្យតកតងពីកំណត់ទូទៅនៅក្នុងសភៅហ្នឹងហើយទៅតាមការយងយល់ឃើញតកតងពីកំណត់ទូទៅទាំងអស់ហ្នឹងតែយើងមានចង្អល់ឲ្យខ្លះតែយើង ចង់ដឹងអីខ្លះតាព័ត៌មាននេះខ្លះថាអាចមានប្រយោជន៍សម្រាប់យើងអានេះដូចឧទាហរណ៍ថាព្រសិនបើសភៅដូចថា style like an artist ចឹងចុះគឺថាគាត់និយាយតាក់ទងធ្វើឲ្យຫມិច្ដើម្បីយើងចេះលួចកំណត់របស់សិល្បៈក៏ផ្សេងផ្សេងហ្នឹងចាំពេលដល់ខ្ញុំអាន cover ហើយខ្ញុំអាចអាន review មួយចំនួនណាខ្ញុំអាច កិត្តិមឺថាតែកឲ្យវិញប៉ាន់ខ្ញុំគួរលួចពីអ្នកតន្ត្រីឲ្យបើខ្ញុំចង់លួចហ្នឹងខ្ញុំលួចគំនិតគេរបៀបម៉េចឲ្យបើខ្ញុំលួចពីគេធ្វើម៉េចឲ្យលួចឲ្យបានល្អជាងនិយាយថាយើងចេះ সাই តគេរបៀបម៉េចឬក៏ reference គេរបៀបម៉េចឲ្យបើខ្ញុំយកគំនិតរបស់មនុស្សម្នាក់អាចមកកម្លៃឲ្យខ្ល้ายជាងគំនិតខ្ញុំតាខ្ញុំធ្វើបែបណាឲ្យតាយុទ្ធសាស្ត្រណាស់ខ្លាំងថាខ្ញុំគួរមានដើម្បីធ្វើឲ្យខ្ញុំវា creative ជាងមុនឬក៏មានភាពឆៃប្រឌិតជាងមុនហ្នឹងអញ្ចឹងយើងចាប់បានសរសេរមកឲ្យ ខោមសម្នួរហ្នឹងទៅអញ្ចឹងពេលដែលយើងអានចប់យើងអាចឆ្លើយនៅសំណួរទាំងអស់ហ្នឹងបានខ្លះអញ្ចឹងយើងចាប់ដើមមានហើយតាក់តងពី គំនិតសំខាន់សំខាន់ដូចថាយើងចង់ដឹងពីសព្ទហ្នឹងសំណួរប្រភេទទី2គឺតាក់ទងពី comprehension comprehension ហ្នឹងគឺតាក់ទងពីការយល់សំណួរដែលជួយយើងយល់តាក់ទងពីសព្ទហ្នឹងហ្នឹងអញ្ចឹងពេលដែលយើងអានគឺថាសំណួរមួយចំនួនដែលថាយើងគួរគិតមើលហ្នឹងយើងគួរគិតថាហេតុអ្វីបានណែសរសេរហ្នឹងគាត់សរសេរសព្ទហ្នឹងនេះគឺជាអ្វីមួយដែលថាយើងគួរយល់ដែរព្រោះថាធម្មតាគេថាសព្ទមួយសរសេរដើម្បី convey តាក់ទងពីកំណត់អីមួយប៉ុន្តែហេតុអ្វីបាន អ្នកសរសេរហ្នឹងគឺថាគាត់ passionate men ដែលគាត់ចំហើយពេលសរសេរសភឹងហ្នឹងឬក៏ចောင်းខ្លងសភឹងហ្នឹងឡើងអញ្ចឹងដល់ពេលអញ្ចឹងទៅក៏យើងចាប់បានឃើញប្រភពនៃការគិតរបស់មនុស្សម្នាក់ហ្នឹងដែរហើយវាទៅតាមការសួរយ៉ាងដែរថាហេតុអីបានអ្នកសរសេរហ្នឹងគាត់បានលើក conclusion បែបហ្នឹងអញ្ចឹងក៏យើងចាប់បានឃើញតកតុងពីការវិវត្តនៃការគិតរបស់គាត់ឬក៏មាន proof មានអីខ្លះដែលថាយើងមើលទៅដែលថាជំរុញឲ្យគាត់មានការគិតបែបហ្នឹងហើយមួយទៀតគឺថាយើងត្រូវសួរថាតើចំណុចសំខាន់ឬក៏ main idea នៃសភឹងហ្នឹងគឺអ្វី ແນ່ນະສ ссе ກໍຈອງຄັນເວນັ້ນພວກສໍມລວະប្រເພດທີ1ដែលພວກຍັງໃຫຍ່ມັນນັ້ນຄືຖ້າເວຕາຕາມອໄວຖ້າຍັງຈອງດັງເຮີ້ເຖີມັນຕ້ານແຕກຕົງປີຄອມພຣິເຮັນຊັນກາໂດຍຍັງໂຍນະສ ссе ມີໃນຖ້າຍັງໂຍຕ້ານຕົງປີອໄວແລະກໍຈອງນິໄຍຈັ່ງການໂດຍຍັງໂຍປີນະນິໄຍນັ້ນຍັງຈັບຟາມດັງຖ້າໃຫ້ອໄວກໍເຊບໃຜນັ້ນຕາປະພົບໃນການຄິດຂອງគាត់ຢ່າງໝິດຕາມເມນອາຍດີຂອງគាត់ໃຫຍ່ນັ້ນຄື អ வை ទៅហើយការដែលយើងខំប្រឹងឆ្លោយតាក់ទងពីសំណួរទាំងអស់ហ្នឹងវាធ្វើឲ្យយើងយល់ពីសព្ភហ្នឹងឬក៏យល់ពីអ្នកសរសេរហ្នឹងគឺការតែប្រសាយហើយសំណួរដែលខ្ញុំនិយាយមុនហ្នឹងគឺជាសំណួរដែលជួយតេសតាក់ទងពីការយល់ឬក៏កម្រិតនៃការយល់របស់យើងហ្នឹងអញ្ចឹងមានថាប្រសិនបើយើងឆ្លាតអត់តន់ចេញទេមានន័យថាយើងអត់តន់យល់ពីសព្ភហ្នឹង ច្បាស់ហើយចាំមែនហើយយើងគួរតែអានម្ដងទៀតឬក៏យ៉ាងម៉េចអាហ្នឹងតាមនឹងទៅហើយតកតុងពីចំណុចហ្នឹងបើយើងចង់ធ្វើឲ្យបន្ថែមទៀតណាពេលដែលអានចប់យើងចាប់ផ្ដើមសាមូរ៉ៃព្រោះថាពេលដែលយើងចាប់ផ្ដើមធ្វើសង្ខេបធ្វើសម្រាប់តើខ្លួនឯងក៏បានដែរបាច់ចែកម្លេឲ្យអ្នកទេតីក៏បានដែរអាហ្នឹងធ្វើយ៉ាងម៉េចឲ្យតើយើង Comfortable ខ្លួនណាកាលតែយើងសាមូរ៉ៃហ្នឹងគឺថាយើងចាប់ផ្ដើមកាត់កងតកតុងពីព័ត៌មានណាដែលមិនសូវសំខាន់ហើយចឹងតាស្ណូនៃចំណេះដឹងតែគាត់ ຈັງនិយាយហ្នឹងគឺអ្វីអញ្ចឹងការສໍາຫຼ່າຍហ្នឹងក៏ជាស្គីលមួយដែលថាវាល្អដែរតែថាយើងគួរមើលទៅលើដើម្បីពង្រឹងໃນការយករបស់យើងហ្នឹងສំនុំប្រភេទទី3គឺជាສំនួរប្រភេទកឹតគឺថាយើងចាប់ផ្ដើមរៀនកឹតពេលខ្លះពេលដែលយើងឃើញសភៅឬក៏ឃើញអ្នកសរសេរមួយចំនួនពេលខ្លះគឺថាយើង worship ខ្លាំងពេកយើងអាចគិតថាអូបើមនុស្សម្នាក់គឺថាគាត់ successful ឬក៏គាត់សរសេរសភៅមួយហើយសភៅហ្នឹងគេอ่านច្រើនគាត់ប្រកាសជាត្រូវហើយតែគឺថាໃນក្នុងសភៅមួយមួយគេ convey តต่างពី opinion same say ហើយ opinion ខ្លះគឺมันប្រកាសថាវាត្រូវដែរអញ្ចឹងវាតម្រូវឲ្យយើងចេះគិតហੌងថាព័ត៌មានអ្វីដែលវា ល្អសម្រាប់យើងតាព័ត៌មានណាដែលវាមានប្រយោជន៍សម្រាប់យើងគឺมันប្រកាសថាសភើទាំងអស់ប្រយោជន៍គឺស្មើស្មើគ្នាអញ្ចឹងពេលដែលយើងអានហើយយើងចាប់ផ្ដើមរៀនវេជ្ជញាណនិងវិនិច្ឆ័យតកតងពីការយល់ឃើញរបស់យើងពីសភើហ្នឹងអញ្ចឹងវាចេកាបង្កើតមតិផ្ទាល់ខ្លួនតកតងពីសភើហ្នឹងហើយយើងចាប់ផ្ដើមសួរទៅទៅហោថាតើអ្វីទៅដែលថាខ្ញុំយល់ស្របពីអ្នកសរសេរនៅក្នុងសភើហ្នឹងតាចំណុចណាទៅដែលថាខ្ញុំមិនយល់ស្របតកតងពីសភើហ្នឹងតាចំណុចណាខ្លះទៅដែលអ្នកសរសេរគាត់អត់ប ពី சப ុហ្នឹងហើយការធ្វើបែបហ្នឹងគឺថាជាការមើលខ្លួនយើងជាអ្នក riscon ម្នាក់អញ្ចឹងណាការដែលយើងធ្វើខ្លួនជាអ្នក riscon នៃសភុមួយអញ្ចឹងយើងចាប់ដ้ามឃើញឲ្យតាក់តងពីចំណុចល្អឬក៏ចំណុចមិនល្អហើយអ வை ទៅនៅថាយើងគួរ keep ឬក៏អ வை មួយទៅដែលយើងមិនគួរយកមកដាក់ខ្លួនយើងអានេះដូចជារੂនៃការអានមួយរបស់ Warren Buffett នេះដែល investor មួយដែលល្បីគឺថាមួយថ្ងៃមួយថ្ងៃគឺថាគាត់អានច្រើនមែនតែនហើយការដែលគាត់អានណាគឺថាគាត់ផ្ដោតទៅលើតអ வை ដែរ ประเทคือถ้า e God Out นแต่ต้องปีมะตะปัตเต้ผู้ามัตเต้ก็อดคอ បាអ្វីជាការពិតគឺវិជាការពិតនេះវាមានឈ្មោះតិចអញ្ចឹងវាជាអ្វីមួយដែលតែងគួរ વૈ ញាច់ទាំងថ្លែងយើងគួរចេះវិនិច្ឆ័យទៅទងពីការកឹកមនុស្សម្នាក់តែការកឹកនឹងត្រូវអត់តែកេប្រវាយ proof គ្រប់គ្រាន់ក្នុងការ justify ទៅទងពីចំណិតនឹងព្រមត្រូវអត់ខ័យការដែលយើងចេះរៀនកឹករៀនវិនិច្ឆ័យនឹងក៏វាជំរុញនៃប្រាជ្ញារបស់យើងទូទៅដែរព្រោះថាការអានมันគួរតែការ copy paste information យកមកដាក់ខ្លួនយើងប៉ុន្តែការដែលយើងរៀនកឹកនឹងក៏វា ចម្រុញនៃកម្រិតបញ្ញាយើងនឹងអញ្ចឹងយើងចាប់ឲ្យរៀនវែងញែកនឹងឲ្យចម្លាយហើយតកតំប្រចំណុចហ្នឹងបើថាយើងចង់ធ្វើបន្ថែមទៀតហ្នឹងយើងសមរាយតែបើយើងចង់ធ្វើបន្ថែមទៀតកន្លែងចំណុចហ្នឹងតកតំពី សំណួរកត្តហ្នឹងគឺថាពេលយើងអានចប់ហើយសរសេររិវយមកយើងរិវយសុភ័ហ្នឹងហើយយើងចាប់ដើមនិយាយមកថាអ្វីណាដែលថាយើងអេគ្រីអ្វីណាដែលថាយើងអត់អេគ្រីថាមិនយើងអត់អេគ្រីហើយវាជាសុភ័មួយដែលថាយើងរេកមែនឲ្យពីណាគេដែរឬក៏មិនរេកមែនមិនដែរហើយហេតុអ្វីទៅហើយទាំងអស់ហ្នឹងវាជំរុញនៃការគិតរបស់យើងហ្នឹងហើយសំណួរប្រភេទទី4ដែលថាខ្ញុំយកមកប្រាហ្នឹងគឺសំណួរសួរថាបន្ទាប់ពីអានហើយមួយទៀតអាហ្នឹងដូចថាដេនវ៉ាត់ ពេលដែលយើងអានហើយតាមមកទៀតតែយើងយកបរមារម្យហ្នឹងយកមកធ្វើអីតាមមានការអនុវត្តណាស់ខ្លះថាយើងគួរយកមកអនុវត្តនៅក្នុងជីវិតយើងបន្ទាប់ពីការយល់ហ្នឹងព្រោះថាពេលដែលយើងអានហ្នឹងគឺវាជាការទទួលបរមារម្យប៉ុន្តែការទទួលបរមារម្យហ្នឹងវាមិនតួងខ្ល้ายជាចំណេះដឹងប៉ិទ្ធឯងដោយសារអីព្រោះថាយើងអត់ទាន់មានបទពិសោធន៍ប៉ិទ្ធព្រោះថាដល់តែយើងមានបទពិសោធន៍ពីចំណុចហ្នឹងបានយើងចាប់ផ្ដើម internalize គឺធ្វើឲ្យចំណេះដឹងហ្នឹងខ្ល้ายជាចំណេះដឹងរបស់យើងផ្ទាល់ព្រោះថាការដែលយើងយល់ដឹងឲ្យវិញ តែយើងរៀនយកវាយកអនុវត្តអញ្ចឹងវាជាអ្វីមួយដែលជំរុញនឹងការយកដឹងបន្ថែមទៅទៀតតកតងពីទាំងអស់ហ្នឹងអានេះដល់ឧទាហរណ៍បើសិនបើយើងអានសភើតកតងពីការវិនិច្ឆ័យហើយយើងអានចប់យើងដឹងថាឧបចងវិនិច្ឆ័យយើងធ្វើមិនធ្វើមិនប៉ុន្តែបើយើងអត់វិនិច្ឆ័យគឺយើងអត់មានចំណេះដឹងពេញលេងទេតកតងពីការវិនិច្ឆ័យទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវតែសួរខ្លួនឯងថាការដែលយើង anticipating ហើយតាមាន call to action ឬក៏ homework អីខ្លះថាយើងគួរទៅធ្វើតាតើត້ອງពីតម្រូវអ្វីខ្លះថាយើងគួរតែមានឬក៏តាកំណត់ណាខ្លះដែលយើង គួយកមកតេសនៅក្នុងជីវិតមែនតើនឹងហើយការដែលមានទាំងអស់ហ្នឹងយើងចាប់ផ្ដើមទៅយើងវាជាអ្វីមួយដែលពង្រឹកនាការយកដឹងឬក៏ចំណេះដឹងអំផោះយើងបន្ថែមហីគឺថាដល់យើងធ្វើបែបហ្នឹងយើងមិនមែនឃើញពិភពលោកទៅតាមការយកឃើញរបស់អ្នកសរសេរប៉ុន្តែយើងចាប់ផ្ដើមយកវាមកតេសនាការមើលឃើញនៅក្នុងពិភពលោកដែលយើងកំពុងយល់នោះព្រោះថាយ៉ាងដឹងឯពេលខ្លះគេថាវាមានរੂមួយចំនួនតែគេនិយាយប៉ុន្តែវាអត់អាប់្លាយទៅតាមរីអាលធីដែលថាយើងយល់នៅនោះប៉ុន្តែពេលដែលយើងអាប់្លាយទៅយើងចាប់ផ្ដើម គិតបន្ថែមតាមបើយើងចង់អ៊ីវ៉ូអាខនសេបឬក៏ហ្វ ਾਰ ម៊ុលាហ្នឹងបន្ថែមតើយើងធ្វើយ៉ាងម៉េចចឹងយើងចាប់ដើមបន្ថែមនាការគិតខ្លួនឯងនឹងការវិនិច្ឆ័យទៅតាមបទពិសោធន៍នៃជីវិតរបស់យើងផ្ទេស្តៗហ្នឹងហើយតើត້ອງពីចំណុចហ្នឹងដែរក៏យើងអាចសួរខ្លួនឯងដែរគឺថាអូខេខ្ញុំអានរបស់ហ្នឹងចប់ហើយតើបើខ្ញុំចង់ស្វែងយល់តើត້ອງពីចំណេះដឹងឬក៏កំណត់នឹងបន្ថែមឬក៏អ្វីដែលផ្សេងហ្នឹងតើខ្ញុំអាចស្វែងយល់របៀបម៉េច ថាខ្ញុំគួរអានសភើណាទៀតឬក៏ការផ្សព្វផ្សាយណាខ្លះតែថាខ្ញុំគួរមើលទៅលើដើម្បីពង្រឹងនាការយល់របស់ខ្ញុំហ្នឹងអញ្ចឹងយើងអាចរកសភើស្តៀងស្តៀងណាមកឬក៏យើងអាចរកវិធីក្នុងការរៀនពីអ្នកសរសេរនឹងបន្ថែមព្រោះថាហេតុអីអ្នកដែលសរសេរសភើជាច្រើនមែនតើគឺថាគាត់អាចមាន podcast ឬក៏ដាក់ឡើងនិយាយអេពីសូតណាមួយនេះក្នុង podcast របស់មនុស្សម្នាក់ទៀតអីចឹងឬក៏មាន video ផ្សេងៗនៅក្នុង internet ដែលគាត់ឆ្លប់និយាយអីចឹងហើយក៏អាចមានជា blog ដែលគាត់សរសេរឡើងផងដែរអញ្ចឹងការដែលយើងគិតថាមនុស្សម្នាក់នេះគឺជាមនុស្សម្នាក់ដែល ដឹងឲ្យមានចំណេះដឹងដោយខ្លួនគាត់អញ្ចឹងយើងអាច consume material ផ្សេងៗរបស់គាត់ដើម្បីបង្រឹកនាការយល់ដឹងរបស់យើងហ្នឹងអញ្ចឹងនេះគឺជាជំនួយ4ប្រភេទដែលថាយើងអាចជោគមកសួរខ្លួនឯងដែលថាវាជួយក្នុងការយើងចាប់បានទាញប្រយោជន៍ដោយសារយើងសួរទៅតាមពីគោលដៅហើយមកទីគេថាយើងចាប់បានយល់ទៅតាមពីអ្វីដែលអ្នកសរសេរគាត់សរសេរមកយើងណាវាទៅតាមពី comprehension ក្នុងការយល់ហ្នឹងហើយមកទីគេថាយើងចាប់បានរៀនគិតគឺថាมันមែនតែយក copy paste វាអ្វីនៅអ្នកសរសេរយកមកដាក់ខ្លួនយើងប៉ុន្តែយើងចាប់ប្រាំគិតតើយើងវិនិច្ឆ័យយ៉ាងម៉េចតើអ្វីទៅដែលមានប្រយោជន៍តើអ្វីទៅដែលមិនមានប្រយោជន៍តើអ្វីទៅដែលត្រូវតើអ្វីទៅដែលមិនត្រូវតើអ្វីទៅដែលយើងយកស្រប់អ្វីទៅដែលយើងមិនយកស្រប់ហើយបន្ទាប់ចុងក្រោយនេះគឺថាអូខេអានចប់ហើយឥឡូវមិនទៀតតើកំណត់ណាស់ខ្លះតើថាយើងគួរតែយកមកអានប្រវត្តិបន្ថែមឬក៏យកមកតែះនៅលើជីវិតយើងផ្ទាល់តើបើយើងចង់ដឹងបន្ថែមតើត້ອງពីកំណត់ហ្នឹងតើយើងធ្វើរបៀបម៉េចតើយើងស្វែងជួយបន្ថែមយ៉ាងម៉េចហើយទាំងអ អាចនឹងជួយអ្នកក្នុងការយល់នឹងទាមប្រយោជន៍ពីសភើបានច្រើនមែនតើអញ្ចឹងការអានគឺថាយើងកុំយោតតែសភើមួយអានហើយហើយប៉ុន្តែបើយើងចង់ឲ្យ active ហើយការឲ្យ active ហ្នឹងវាជួយមែនតើវាអាចថាយើងចំណាយពេលឆ្លានជាងមុនបន្តិចមែន ពន្តែប្រយោជន៍ទៅថាយើងបានពិសផើហ្នឹងគឺច្រើនមែនតើថាសង្គត់10អីអញ្ចឹងយើងចម្ល aign ទៅតិចមកបង្កើតជំនួយបង្កើតអីញងឆ្ងល់ lain ណាអី lain ណាយើងចង់ដឹងមិនអាចអីមិនអាចមិនអាចធ្វើយ៉ាងម៉េចឲ្យយើងយកដឹងឬក៏យកពីអ្នកសរសេរ angkan បបសារដល់ហើយទៅសភើមួយមួយវានឹងពង្រឹក នៃការយកឃើញរបស់យើងនឹងអញ្ចឹងអរគុណមែនតើក្នុងការស្ដាប់អេប isode នេះហើយបើសិនមករៀនរួច podcast ជាអ្វីមួយដែរមានតម្លៃសម្រាប់អ្នកអ្នកអាច support podcast នេះក្នុង www.patreon.com/monipetlee ហើយរាល់ការ support ទាំងនេះគឺជាអ្វីមួយដែរជួយរៀនរួច podcast ក្នុងការបន្តទៅមុខផងដែរអញ្ចឹងអរគុណមែនតើក្នុងការស្ដាប់ហើយចាំជួបគ្នាថ្ងៃក្រោយក្នុងអំឡុងពេលនេះហើយបិវត្តក្នុងជីវិត